ភាពលូតលាស់នៃសេដ្ឋកិច្ចកម្ពុជាមួយផ្នែកធំគឺពឹងផ្អែកជាសំខាន់ទៅលើវិស័យកសិកម្មឧស្សាហកម្មទេសចរនិងការវិនិយោគដោយផ្ទាល់ពីបរទេសពិសេសលើវិស័យសំណង់តែយ៉ាងណាគេសង្កេតឃើញថាអ្នកវិនិយោគក្នុងស្រុកភាគច្រើនផ្ដោតលើវិស័យអចលនទ្រព្យខ្លាំងជាជាងផ្ដោតទៅលើវិស័យដែលមានតម្រូវការទាំងការប្រើប្រាស់ក្នុងស្រុកនិងការនាំចេញអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិងឧកញ៉ាមួយចំនួនជំរុញឲ្យអ្នកជំនួញដែ
ជាមួយនឹងអង្គការសហប្រជាជាតិនិងប្រជាធិបតេយ្យនៃវិទ្យាស្ថានចក្រវិស័យអាស៊ីផ្ដល់ទស្សនៈទានយ៉ាងដូចនេះ អតិភិបរបស់កម្ពុជាដើម្បីជួយឲ្យសេដ្ឋកិច្ចកម្ពុជាមានភាពរឹងមាំមានភាពធន់ហើយនឹងមានកម្លាំងកំហែងយូរអង្វែងគឺការវិនិយោគទៅលើវិស័យមួយចំនួនធំៗដូចជាទី1ការបង្កើតនៅផលិតផលនិងសេវាកម្មថ្មីៗទាំងនៅក្នុងវិស័យកសិកម្មកសិឧស្សាហកម្មកែច្នៃការផលិតម្ហូបអាហារម្ហូបអាហារសម្រាប់មនុស្សម្ហូបអាហារចំណីសម្រាប់សត្វនិងទំនិញមួយចំនួនទៀតបម្រើនៅក្នុងវិស័យ ឧស្សាហកម្មកែច្នៃទៅជាផលិតផលផ្សេងៗប្រើប្រាស់នៅក្នុងសម្រាប់គ្រឿងបន្លាស់មង្គលផ្សេងៗរហូតដល់គ្រឿងអេឡិចត្រូនិកគ្រឿងរថយន្តប្រើនៅក្នុងបរិការពេទ្យទាំងប្រើនៅក្នុងឧស្សាហកម្មយន្តហោះជាដើមហើយនឹងទាក់ទាញនៅវិនិយោគធំៗពីខាងក្រៅនិងបច្ចេកវិទ្យាសំប្រពដើម្បីផលិតកែច្នៃទាំងអស់នេះហើយវានឹងបង្កើតការងារផងបង្កើតនៅប្រភពចំណូលដល់ប្រជាជនដែលជាមូលដ្ឋាន ក្រឹតក្នុងការកសាងនៃសេដ្ឋកិច្ចកម្ពុជាលោកអុកញ៉ាតែតាំងពរប្រធានសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាទីនឹងគឺជាវាចំគឺជាកំណើននៃសេដ្ឋកិច្ចជាតិការកសាងអីក៏ដោយចង់មហាសេដ្ឋីណាក៏ដោយបើអត់ចេញពីអេសធីទេវាអត់មានអាយុកាលវែងទេពួកគេជាទីកសិកម្មអញ្ចឹងគឺត្រូវកាត់បន្ថយការនាំផលិតផលពីប្រទេសជិតខាងមកនោះហើយយើងជួយវិញនៅស្អីហើយយើងការកែច្នៃ ប្រទេសយើងជាប្រទេសកសិកម្មយើងយកអារម្មណ៍មកទិញដែលចេញពីកសិកម្មរបស់មកកែច្នៃយើងអត់ត្រូវការលក់រងមកទិញឲ្យទៅប្រទេសជិតខាងទេយើងត្រូវការយកមកកែច្នៃទី1យើងនឹងកាត់បន្ថយចំណាកប្រកបដែលត្រូវការនៅស្រុកគេទី2យើងត្រូវបង្កើនអាកាផលិតនៅក្នុងស្រុកយើងដើម្បីយើងធ្វើការនាំចេញពួកប្រទេសយើងបាននាំចេញ មានអមយូជាមួយចិនជាមួយកូរ៉េមានអមយូជាមួយឌុបៃមានប្រទេសផ្សេងៗទៀតគឺយើងត្រូវការជំរុញការកែច្នៃហ្នឹងហើយមិនមែនមានតែប៉ុណ្្នឹងទេបញ្ញាមួយចំនួនហ្នឹងក៏ត្រូវតែកែច្នៃដូចជាវិរិយវប្បកម្មយើងគ្រាន់តែទិញគេហូបមួយឆ្នាំមួយឆ្នាំមួយថ្ងៃមួយថ្ងៃរាប់លានដុល្លារហើយយើងធ្វើការនាំចេញទៅប្រទេសបណ្ដាវៀតណាមគេ នាំចេញជើងមករយទៅទីគាត់ណាផ្នែកវិរិយឧបកម្មមួយលោកអុកញ៉ាតែតាំងពោបន្តមើលការកែច្នៃមួយទៀតយើងនាំចេញកង់នាំចេញម៉ូតូយើងទទួលបានតម្លៃលេបអរទេអញ្ចឹងយើងត្រូវការធ្វើអាកប្បកិរិយាពុកនេះតែសហគ្រាសធុនតូចមធ្យមត្រូវកែច្នៃឲ្យបើសហគ្រាសធុនតូចមធ្យមអត់មានលទ្ធភាពគឺអុកញ៉ាមួយចំនួនណាយើងត្រូវបំបែកមកសេដ្ឋកិច្ចយើងច្រើនណាដើម្បីជំរុញការកែច្នៃផលិតផលទាំងអស់នឹងឲ្យទៅជាប្រព័ន្ធដែលយើងអាចប្
ណ្ឌិតឆេងកំឡុងថាវិស័យដែលគួរផ្ដោតសំខាន់នោះគឺឧស្សាហកម្មកែច្នៃម្ហូបអាហារម្ហូបអាហារកែច្នៃវិកចប់តាមស្របទៅតាមស្តង់ដារទាំងក្នុងស្រុកផងហើយសម្រាប់ការរុញចេញនាំចេញទៅក្រៅផងទី3គឺវិស័យការផលិតថ្នាំពេទ្យឧស្សាហកម្មជាដាផ្សេងផ្សេងធ្វើពីរុក្ខជាតិបូកនឹងរួមទាំងវត្ថុធាតុដើមផ្សេងផ្សេងទៀតដែលកម្ពុជាយើងក៏មានសក្តានុពលដែរក៏ប៉ុន្តែយើងពុំទាន់បានលើកទឹកចិត្តជំរុញហើយនឹងជំរុញការវិនិយោគទៅលើផ្នែកផលិតកម្មកែច្នៃទាំងអស់នេះបាទតែយ៉ាងណាលោកបណ្ឌិតឆេងកំឡុងក៏ស្នើឲ្យមានការវិនិយោគបន្ថែមលើវិស័យដឹកជញ្ជូនផងលោកជីវិតនៅស្រុកយើងគឺគួរតែជំរុញឲ្យមានភាពបតិកលា
ច្រើនមានគុណភាពរក្សានៅគុណភាពនៃការដឹកទំនិញមួយទៅថាផលិតផលខ្លះយើងផលិតបានជាបន្លែផ្លែឈើជាម្ហូបអាហារជាថ្នាំពេទ្យក៏ប៉ុន្តែការដឹកជញ្ជូនទាំងអស់នោះគឺត្រូវតែមានស្តង់ដារមានការរក្សានៅសេចក្ដីភាពគុណភាពជាដើមដើម្បីយើងធានារក្សាគុណភាពទាំងអស់នោះមិនប៉ះពាល់ដល់សុខភាពហើយវាឆ្លើយតបទៅនឹងតម្រូវការនៃទីផ្សារនាំចេញការវិនិយោគទៅលើប្រព័ន្ធដឹកជញ្ជូនប្រព័ន្ធគមនាគមន៍ប្រព័ន្ធឡូជីស្ទីកនេះគឺមានសារៈសំខាន់បំផុតសម្រាប់ប្រទេសកម្ពុជាយើងក្នុងរយៈពេលបច្ចុប្បន្ននិងទៅអនាគតមិនគ្រាន់តែលើផ្នែកនេះគឺកាត់បន្ថយនៅចំណាយថ្លៃតាមទាំងអស់ធ្វើយ៉ាងណាឲ្យចំណាយថ្លៃដើមនៅស្រុកយើងនេះមានភាពប្រកួតប្រជែងទៅនឹងបណ្ដាប្រទេសនៅក្នុងតំបន់និងសកលលោកដែលធ្វើឲ្យចំណេញយើងផលិតហើយមានគុណភាពហើយទូឆ្លៃហើយហើយយើងអាចជំរុញការនាំចេញទៅទៀតសម្រាប់លោកអុកញ៉ាស៊ិនចន្ទធីប្រធានសមាគមភស្តុភារកម្មកម្ពុជាឆ្លើយតបថាពាណិជ្ជកម្មណាហើយនឹងវិស័យដឹកជញ្ជូនវិស័យពីរនេះគឺផ្សារភ្ជាប់គ្នាអញ្ចឹងយើងជំរុញពាណិជ្ជកម្មក៏ដូចជាជំរុញសេដ្ឋកិច្ចត្រូវតែចាំបាច់ណាស់យើងត្រូវការវិស័យដឹកជញ្ជូននិងឡូជីស្ទីកបាទហើយអញ្ចឹងការដឹកជញ្ជូនឡូជីស្ទីករបស់យើងបើយើងនិយាយពីកម្ពុជាយើងមានណាបាទយើងមានកំពង់ផែសមុទ្រកំពង់ផែទន្លេបាទហើយនឹងផ្លូវថ្នល់និងច្រកព្រំដែនដែលជាច្រកយើងដឹកជញ្ជូនឆ្លងកាត់ទៅប្រទេសជិតខាងយើងសុទ្ធតែជាការដោះដូរពាណិជ្ជកម្មក៏ដូចជាការដឹកជញ្ជូននិងការធ្វើឡូជីស្ទីកហ្នឹងណាបាទអញ្ចឹងហើយបើយើងចាក់ជំរុញទៅលើវិស័យដឹកជញ្ជូនហើយនឹងឡូជីស្ទីកនេះយើងអាចចាំបាច់ណាស់ត្រូវធ្វើយ៉ាងណាឲ្យតម្លៃវាមានការបាត់ថោកណាបាទមានតម្លៃដឹកជញ្ជូនក៏ដូចជាតម្លៃឡូជីស្ទីកហ្នឹងថោកតែអាចប្រកួតប្រជែងជាមួយប្រទេសជិតខាងបានហើយការប្រកួតប្រជែងនោះក៏យើងឃើញថាក្នុងប្រភេទនៃការដឹកជញ្ជូនទាំង3ប្រភេទយើងមានផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសហ្នឹងមានតម្លៃទាបជាងគេនៅក្នុងការដឹកជញ្ជូនគឺការដឹកជញ្ជូនតាមផ្លូវទឹកហើយបើផ្លូវគោកយើងការដឹកជញ្ជូនតាមផ្លូវរថភ្លើងលោកអុកញ៉ាស៊ិនចន្ទធីបន្តការដឹកជញ្ជូនផ្លូវគោកនេះយើងមិនធ្វើតម្លៃឲ្យទាបបានទេណាបាទវាមានការប្រើប្រាស់ផ្លូវថ្នល់ក៏មានការខូចផ្លូវថ្នល់ការប្រើប្រាស់រថយន្តណាបាទវានិយាយទៅវាមានតម្លៃខ្ពស់ជាងការដឹកជញ្ជូនតាមផ្លូវរថភ្លើងអញ្ចឹងផ្លូវរថភ្លើងយើងមកដល់បច្ចុប្បន្ននេះយើងក៏មិនទាន់មានផ្លូវរថភ្លើងគ្រប់គ្រាន់ណាបាទនៅក្នុងការតភ្ជាប់អំពីតំបន់ដែលមានសក្តានុពលសេដ្ឋកិច្ចហ្នឹងទៅកំពង់ផែនិងទៅពលានយន្តហោះដែរដូច្នេះហេតុដូច្នេះហើយបានជាយើងនៅតែមានការដឹកជញ្ជូននិងតម្លៃដឹកជញ្ជូនខ្លាំងជាងគេទី1ទី2ការគ្រប់គងណាបាទនៅឃ្លាំងហើយនិងការស្តុកផ្សេងផ្សេងហ្នឹងក៏នៅមានតម្លៃខ្ពស់ជាងគេណាបាទអញ្ចឹងហើយបានជាយើងជំរុញឲ្យមានការវិនិយោគលើវិស័យដឹកជញ្ជូននិងឡូជីស្ទីកហ្នឹងគឺចង់ឲ្យធ្វើយ៉ាងណាយើងវិនិយោគធ្វើឲ្យតាំងពីឃ្លាំងស្តុកណាបាទតាំងពីការតភ្ជាប់ផ្លូវរថភ្លើងពីតំបន់មានសក្តានុពលទៅនឹងកំពង់ផែទៅពលានយន្តហោះផ្សេងៗលក្ខណៈហ្នឹងចំពោះលោកអុកញ៉ាតែតាំងពោថាការនាំចេញកសិកម្មនិងវត្ថុធាតុដើមដែលមិនទាន់កែច្នៃគឺខាតបង់ច្រើនការបងច្រើនណាប៉ុន្តែយើងអត់ហាមឃាត់ទេនៅតែប្រទេសយើងដែលកំពុងអត់ព្រោះដូចថាវានៅស្មុគស្មាញផលិតបានច្រើនដូចអត់ទាន់មានការកែច្នៃទេយើងចេះតែនាំនេះលក់ទៅទៅប៉ុន្តែយើងនៅខែម្ដងតិចម្ដងនៅក្នុងសម័យនាយករដ្ឋមន្ត្រីថ្មីហើយយើងនឹងជំរុញលើបញ្ហាប្រឈមនឹងតាមយុទ្ធសាស្ត្រនៃបាទសម្រាប់លោកអុកញ៉ាលឹមហេងអនុប្រធានសភាប្រជាកម្មកម្ពុជាលើកឡើងថាថ្នាក់ដឹកនាំកម្ពុជាត្រូវផ្ដោតសំខាន់ទៅលើវិស័យកសិកម្មឲ្យបានខ្លាំងដើម្បីជំរុញឲ្យការវិនិយោគកាន់តែច្រើនលើវិស័យកសិកម្មនេះនិយាយចំថ្នាក់ដឹកនាំរាជរដ្ឋាភិបាលគួរលើកទឹកចិត្តបាទលើកទឹកចិត្តលើវិស័យកសិកម្មនេះបាទជាពិសេសគឺអ្វីដែលជំហានដំបូងដែលខ្ញុំថាអាចធ្វើបាននៅថ្នាក់ដឹកនាំរាជរដ្ឋាភិបាលថ្មីគឺបញ្ហាពាក់ព័ន្ធនឹងពន្ធហ្នឹងឯងពន្ធដារផ្សេងៗបាទក្នុងនោះយើងឃើញថាមានពន្ធកាត់ទុកពន្ធលើអាករបន្ថែម VAT ហើយនឹងពន្ធនាំចេញផងដែរនៅវិស័យកសិកម្មនេះណាជាការលើកទឹកជំហានដំបូងតែយើងនៅមានត្រូវការគាំទ្រជាច្រើនកម្ពីជាច្រើនទៀតលើវិស័យកសិកម្មនេះយើងមិនបាច់ថាដល់ថ្នាក់ថាឧបត្ថម្ភទុនទេបាទ subsidy ទេព្រោះឯរដ្ឋយើងនឹងដឹងហើយបាទនៅមានកម្រិតដូច្នេះយើងធ្វើគោលនយោបាយដើម្បីកំពីបាទដល់វិស័យកសិកម្មនេះក៏ប៉ុន្តែលោកអុកញ៉ាតែតាំងពោថាវិស័យ SME មិនសូវទទួលបានការចាប់អារម្មណ៍ពីអ្នកវិនិយោគិនឬអ្នកអុកញ៉ាលោកអុកញ៉ានៅក្នុងប្រទេសកម្ពុជាឡើយ
នៅទីនៅទីដែលខ្ញុំជាពីវនីយោសហគ្រាសធនធានការកែច្នៃនៅក្នុងប្រទេសយើងនៅមានសក្តានុពលធំណាស់ដែលយើងធ្វើមិនទាន់អស់អញ្ចឹងខ្ញុំជាពីវនីយោដល់អង្គការមហាសិទ្ធិមួយចំនួនចង់ឲ្យងាកមកផ្នែកកសិកម្មវិញ ដើម្បីជួយជំរុញឲ្យនឹងផ្នែកទេសចរព្រោះផ្នែកទេសចរគឺជាវិស័យមួយដែលរស់រវើកដែរណាថាវិការមួយឆ្នាំមួយឆ្នាំដែលខាងក្រសួងរៃវត្ថុបង្កើត ដើម្បីទៅឲ្យSME ស្បែកមានលទ្ធភាពដល់កម្ចីឬដល់SME យើងសម្រាប់លោកបណ្ឌិតឆេងកំឡុងឆ្នាំហើយបានជាជំរុញឲ្យមានអ្នកមានអ្នកមានធំធំនៅកម្ពុជាគឺចាប់ដៃគ្នាបង្កើតទៅជាអាជីវកម្មរួមឬក៏យើងប្រើថាជារបៀបខុងក្លូមរ៉េតនេះមានន័យថាអ្នកមានធំ 6 ទុនគ្រប់គ្រងរយុកទុនហ្នឹងឲ្យប្រមូលទុនបានច្រើនហើយនឹងធ្វើជាភាពដៃគូជាមួយនឹងអាជីវកម្មទូទៅដែលមានស្រាប់ដើម្បីបំពេញបង្គ្រប់គ្នាទៅវិញទៅមកទី2គឺត្រូវការគ្រប់គ្រងពីរដ្ឋាភិបាលនឹងហើយជាពិសេសគឺការលើកទឹកចិត្តការអនុគ្រោះផ្នែកពន្ធទៅដល់អាជីវកម្មខ្នាតតូចខ្នាតមធ្យមដែលមានជំនាញដែលប្រកបមុខរបរកែច្នៃស្រាប់ចំពោះលោកអុកញ៉ាលឹមហេង លោកស្នើឲ្យរដ្ឋាភិបាលពង្រីកទីផ្សារធ្វើប្រតិកម្មក្រៅប្រទេសនឹងឯងទន្ទឹមនឹងនេះផងដែរថ្នាក់ដឹកនាំរដ្ឋាភិបាលត្រូវតែបង្កើនការពង្រីកទីផ្សារបន្ថែមទៀតបាទនៅលើទីផ្សារអន្តរជាតិក្រៅពីកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មជាមួយចិនជាមួយកូរ៉េជាមួយអ៊ីមីរ៉ាត់អារ៉ាប់រួមក៏ដូចជាអសិបដូចនេះយើងដឹងហើយថានឹងបន្តិចទៀតនឹងបាត់ EBA ក៏ដូចជា GSP ហើយដូច្នេះតម្រូវការឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលថ្មីក៏ថាស្វែងដើម្បីបង្កើតពង្រីកទីផ្សារថ្មីកាន់តែច្រើនទៀតតាមរយៈកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មឬកិច្ចព្រមព្រៀងភាពជាដៃគូគ្រប់ជ្រុងជ្រោយអីនេះជាដើមនេះឲ្យកាន់តែច្រើនបាទសម្រាប់ទីផ្សារអន្តរជាតិផងដែរបាទបន្ថែមពីនេះលោកអុកញ៉ាលឹមហេងក៏ជំរុញឲ្យរដ្ឋាភិបាលគិតគូរលើវិស័យទេសចរណ៍ផ្នែកសេវាកម្មផង ដឹកនាំរដ្ឋាភិបាលគូប្រចាំអំពីការរៀបចំដំណើរចេញចូលរបស់ភ្ញៀវទេសចរផងដែរដែលការលើកទឹកចិត្តរបៀបម៉េចលើកលែងវីសារបៀបម៉េចលើកលែងពន្ធរបៀបម៉េចខ្លះសម្រាប់វិស័យទេសចរដែលយើងឃើញថាអំឡុងកូវីដនោះយើងឃើញថ្នាក់ដឹកនាំរដ្ឋាភិបាលបានយកចិត្តទុកដាក់លើកលែងពន្ធនៅតាមតំបន់មួយចំនួនបាទហើយយើងឃើញថាជាចំណុចល្អសម្រាប់ប្រទេសយើងផ្នែកវិស័យសេវាកម្មនេះបាទលោកស្រីឆៃស៊ីលិនប្រធានសមាគមទីភ្នាក់ងារទ
ែកប្រមនីឋានកែច្នៃជាកន្លែងលេងចាជាកន្លែងលេងសម្រាប់ភ្ញៀវទេសចរអីដែលផ្លែកផ្លែកដូចនៅប្រទេសគេគឺមានDream World អញ្ចឹងចាបាត់ស្ដៀងស្ដៀងអញ្ចឹងបាត់កែច្នៃចាព្រោះថាផលិតផលធម្មជាតិរបស់យើងមានច្រើនហើយចាអញ្ចឹងយើងត្រូវពាក្យទៅរកការកែច្នៃវិញចាហើយនឹងខាងផ្នែកបដិសណ្ឋារកិច្ចក៏យើងត្រូវការដែរនៅតាមតំបន់អេកូទេសចរចាព្រោះថាតំបន់អេកូទេសចរយើងត្រូវការសេវាកម្មស្នាក់នៅសេវាកម្មដឹកជូនសេវាកម្មហូបអាហារបន្ថែមទៀតផងដែរចាទៅតាក់ទាញភ្ញៀវបានចាលោកស្រីបន្ថែមជុំវិញហេតុអ្វីវិស័យទេសចររបស់ប្រទេសក្នុងតំបន់ដើរលឿនជាងកម្ពុជាគេមានអ្នកវិនិយោគធំធំនៅក្នុងស្រុកគេគឺគេផ្ដោតទៅលើការវិនិយោគអ្វីដែលខ្វះខាតនៅក្នុងប្រទេសគេចាហើយយើងមើលឃើញអ្នកវិនិយោគនៅកម្ពុជាវិញយើងអត់ទៅផ្ដោតចាយើងផ្ដោតតែខាក់ចិនទៅក្រៅចាទាំងក្នុងជាពិសេសនៅក្នុងវិស័យទេសចរយើងមានខ្វះការវិនិយោគនៅក្នុងស្រុកយើងមិនមែនចាអញ្ចឹងហើយទើបយើងអ្វីដែរយើងនៅក្រោយគេចាការជំរុញឲ្យអ្នកវិនិយោគងាកមកផ្ដោតលើវិស័យសំខាន់សំខាន់ខាងលើនេះបន្ទាប់ពីអ្នកជំនាញសម្លឹងមើលឃើញថាភាគច្រើនអ្នកវិនិយោគិនអ្នកអុកញ៉ាលោកអុកញ៉ាផ្ដោតជាសំខាន់ទៅលើវិស័យអចលនទ្រព្យនិងការសាងសង់ផ្ទះបូរីខុនដូជាដើមខណៈបច្ចុប្បន្នវិស័យអចលនទ្រព្យនៅកម្ពុជាកំពុងជាប់គាំងជុំវិញទៅនឹងរឿងវិស័យអចលនទ្រព្យនេះអ្នកស្រីអានសុធីតានាយិកាក្រុមហ៊ុន Propnic លើកឡើងយ៉ាងដូចនេះគឺជាឃើញថាយើង over supply ឬក៏ផ្នែកមួយចំនួន
thơ máu ở trời cho mùi nâng tiết xa. Chẳng như là ô tại bà dân chìa quạt bồng vải từ sạch cập dành xếng hay phát đồ cả thì vọt bị xài cho nạ trọc ao là ô bật xa. Tôi đáng ở vậy để nhóm mơ khớn cả thì vọt nơi bật đế khám ái cứ chồng bù bị xài cho nạ đốt cứ bật chỉ miên sạch đàn ổng phố. Bên tay thời ta bùng rừng thân này còn hợp hiệp thân này đi dành hay thua ca sạch xa sao chưa ở bán cho bác đẻ tông cho một demand supply hay cái chân này ao nhìn thiệp thiệp khổ phai bài xa vì sao cho nó trọt nơi không sọc máy cứ mình nên thời ca supply tê mình nên thời ca chung nguồn tê cứ thời ca scale đó xong rồi muối bên tay bắt đầu từ lực con hợp hiệp bắt đầu từ lực thân này thì sẽ chỉ xài hai thời ta các thì gọt ao chăm đầm rời ca tìm xa. អ្នកស្រីអានសុធិតាបន្តប្រទេសខ្មែរយើងមិនអាចផ្ដោតទៅលើតាវិស័យចំណត្រមមួយទេមែនទេអញ្ចឹងគ្រប់ការវិនិយោគសិតតាបន្ថែម GDP ដល់ប្រទេសខ្មែរយើងអញ្ចឹងខ្ញុំជឿជាក់ថាយើងនៅតែត្រូវការភាពរងមាំគ្រប់វិស័យទាំងអស់មិនថាវិស័យអប់រំមិនថាវិស័យសុខាភិបាលគឺវិស័យទេសចរនេះគឺជាផ្នែកមួយដែលបន្ថែមធ្វើឲ្យមានកំណើន GDP នៅក្នុងប្រទេសខ្មែរយើងចា៎ហើយជឿជាក់នឹងការផ្ដោតទៅលើតាម sector ដែលធ្វើឲ្យនៅពេលដែលមានបញ្ហាអីមួយគឺបាត់បង់លំនឹងសេដ្ឋកិច្ច